ដែលធ្លាប់តែខ្លាំងពូកែចេះចាក្បួនតម្រាការពីទឹកដីខ្មែរគ្រប់ទើសគ្រប់តំបន់ទូនៅប្រៃភ្នំនិគមជនបទដែលមានឈ្មោះប្រកាសគឺលោកតាដំបូកខ្មៅក្របៅជ្រុំរុំកកងខ្លាបាក់កំភ្លើងស្ដាច់កន់ខ្លាំងខ្លាអ្នកតាឃ្លៀងមឿងលោកតាក្រហមកព្រះអង្គស្បង់សមេតបកសែងក្រហមមេតបកសែងសមេតបសេះសមេតបសាក់សលោកយាយដោះធំភ្នំកំពេញពួយក្រមុំ11លោកតាតសផ្អែមហែមជាវពូកំបោអាចារ្យមានអាចារ្យលះអាចារ្យស្វាកលាហោមគងស្ដាច់កំឡងលោកតាដំបងពេជ្រលោកតាកងចាក់លោកតាភ្នែកប្រាក់លោកតាដំបងដៃលោកតាក្រញូងលោកតាសាក់វែងភ្នំគូលែនលោកតាណេនភ្នំត្បែងបារមីព្រះអង្គធំភ្នំខ្លែងលោកតាមហាសំដែងវត្តកោះនរាយកោះស្លាកែបបាទធំមឹកអង្គជេកអង្គជាំអង្គច័ន្ទអង្គភើមរុងខ្លាក្រហមរាមជាធំខ្នងភ្នំមរិយប្រៅអ្នកសច្ចាំងខ្នងភ្នំសំពៅអ្នកទៀងត្រង់កំបាំងបាត់អីសៃភ្នែកសម្ងាត់ជ្រោកខ្លាំងកំបាំងបាត់ក្នុងព្រៃស្មោះសានថាស្ងាត់ជ្រងំបារមីរាប់រយលើកំពូលភ្នំអ្នកតាតូចធំភ្នំជើកាច់អ្នកតាដោះដាច់ស្ដាច់ចក្រីព្រះអង្គម្ចាស់ច័ន្ទរងសីបារមីលោកយាយធំភ្នំនាងកងរៃបារមីតឌីមេតបធំភ្នំព្រះវិហារលោកយាយលោកតារេសាព្រៃកងកាងអរៈតូចធំព្រៃភ្នំច្រែងច្រាំងអញ្ជើញបារមីស្រីសស្អាតបានអាងអ្នកខ្លាំងពូកែថៃរេសារោងច័ន្ទរោងជាងរោងសន្ធប់ប្រៃញាតប្រៃស្ដុកអ្នកតាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីបារមីលោកយាយមិត្តទៅវត្តប៉ែនទេបារមីលោកយាយទេមេសកតុងខៀវលោកយាយសភ្នំថ្មអណ្ដែតកោះរំពេទន្លេបសពទន្លេ4មុខបាត់ទូសមុខបាត់ទូសមោអញ្ជើញបារមីស្ដេចអធិនបានអង្គរឈរចាំរៀងតបប្រាងធំខ្នងភ្នំសន្ទុកព្រះបាទជន់ទុកព្រះបាទជន់ជុំប្រព្រំមុខ4ប្រជាខ្លាញ់រិតគ្រូសក់កណ្ដាញ់ទៀងតូចទៀងធំគ្រូគួងសនំគ្រូគួងសង្វាគ្រូសមត់គ្រូរមួតមេបាអរណេតាម្ចាស់ទឹកម្ចាស់ដីពួកមរិញគង្វាលនិងព្រាយកុមារក្រមួនកោបាសំពងសាក់ធំកដាញ់បីលោកតាកដាញ់ធំលោកតាបាទជើងភ្នំព្រំដោះក្រមុំលោកអើខ្នងភ្នំគិរីរមភ្នំព្រះរាជទ្រព្យធ្លាប់មានបារមីតដូនយាយចៃប្រៃអាគមជ្រោះក្រពើសធំថ្មបីដុំនាងក្រពុំឈូកយាយសក់ក្រអូបយាយច័ន្ទធំភ្នំកំចាយទៀះគ្រូ5ប្រែកាយឯនាងរុំសៃសក់កសែងបក់កសែងបោយតបោយសៃភ្នំត្រៃត្រឹងឆ្អឹងដៃស្បែកពឿនក្រពឿនចោកអស់វៃឯសៃធំភ្នំ100ខ្នងដបងដៃព្រះអង្គម្ចាស់ថ្លៃបាត់ដៃកងចាក់លិលាក់កងជុំគ្រូមុនអាគមភ្នំសបាកលៃកដឹង3000ធំភ្នំហោត្រៃព្រះអង្គធំភ្នំហាន់ចៃគ្រូអង្គួយបង្រួញដៃមេតបប្រុសមេតបស្រីទៀងជើងទឹកទៀងជើងគោកជើងអាកាសក្តីអ្នកមានបុណ្យបារមីទឹះទាំង8បារមីគង់ជ័យគ្រូធំទាំង8ឲ្យសីទាំង4អ្នកសច្ចាំងភ្នំស្រង់កូនក្របព្រះអង្គខ្មៅវិចៅខ្លាយរិទ្ធព្រះអង្គគោកធ្លោកព្រះអង្គងោព្រះអង្គកោធំកងចាក់កងជុំបទុំកមាមាហងប្រសង់ទដងបសីចាំក្រុងព្រះអង្គធំភ្នំយ៉ាតនេថារសាបាត់គ្រឹះសីមាឬគ្រឹះសីមាបដូសីមាខណ្ឌសីមាទឹកឈូទឹកឆាទឹកជ្រោះប៊ូស្រាអ្នកតាបឹងវាលសម្ដេចព្រះពឿនសម្ដេចព្រះយងវាលស្រីសណៅវាលស្រែ100ភ្នំសមលទានភ្នំជូតដញ្ញានរុងនាងវិមានអាកាសស្រះកែវស្រះខ្មៅស្រះស្រង់បារមីក្នុងបរមរាជវាំងបារមីក្នុងប្រាសាទទេវាវិនិច្ឆ័យប្រាសាទព្រះវិហារសួរប្រកែមរកតទឹកសម្បត្តិប្រខណ្ឌរាជមកតរាជទៀងដាវអញ្ញាទីទេសយនាប្រច័ន្ទឆៃយាកលាបន្ទុំរោមជីធំគ្រប់ព្រះវិហារពូទីញានរងដជោយត់ដជោមៀតដជោដំដិនលោកយាយដូនប៉ែងវត្តបន្ទុំអលង្ការអិស័យប៉ណេត3អង្គជេកអង្គជាំអង្គខ្វាមអង្គខ្វាមព្រះអិស័យព្រះអិសោព្រះភិកណេះព្រះមហិនកងចក្រវលៈថ្លៃថ្លាប្រពឹសស្នងការចិន្តាវណ្ណកាឧបភាសាមលីដួងច័ន្ទសវណ្ណកែសសូមយ៉ាងជាអធិបតីជាកសិនសាភ្នំដាភ្នំដៃភ្នំហាន់ជ័យភ្នំកិសោអូមលូភ្នំកលែនសាន់ហាន់បឡងភ្នំសន្លងរងចាំភ្នំប្រាក់ពាន់ភ្នំទួនមួនភ្នំដៅភ្នំដែតភ្នំក្រោមភ្នំលើភ្នំក្រពើជើកាច់សាច់អសភ្នំចោកអកយំភ្នំធំភ្នំបទាយភ្នំវាចាភ្នំចំបាភ្នំអធរអសែនភ្នំកំរែងត្បែងជ័យអរតនីយ៉ាងមហាបារមីអំពីភ្នំស្រីរទ្ធីភ្នំប្រាក់បសាភ្នំព្រះទឹកផោចោព្រលព្រះរាជកបកបមេត្រីដំរីរមៀភ្នំត្រៀភ្នំត្រៀលីលាវន្តិអរតនេយ៉ាង
បារមីអំពីភ្នំអូស្មាច់ភ្នំអាចសែភ្នំព្រានិពានហើយលយៈចៃបងភ្នំរយ៉ងកងរៃភ្នំជីឡាំងតាំងប្រភ្នំគៀក្រៅភ្នំតាម៉ៅចៅព្រៀមភ្នំសំពៅភ្នំសសពុកសូវងភ្នំឧដុងឧត្តមភ្នំតូចភ្នំទៀបភ្នំរៀបភ្នំតតងភ្នំតាទៀភ្នំទ្វាភ្នំគៀបណោះជាដើមអូមនមាសេវាអូតតានយ៉ាងអង្គបារមីអំពីខេត្តកំពង់ចាមកំពង់ធំភ្នំតុកស្រុកកំពង់ថ្មភ្នំបូកគរីរមកំពតអញ្ជើញរហូតដល់បារមីទេវតាសាថាអំពីខេត្តស៊ីមរៀបបន្ទាយមានជ័យដ៏មានជ័យអលួងវែងពោស័តបាត់ដបងដងស្ទឹងសង្កែបារមីទេវតាសាថាក្រុងបស័យអនុស្ទឹងហាវប៉ៃលិនអូយដាវកោះកងក្រុងកែបព្រះវិហារស្វាយរៀងកដាទឹកខ្មៅតកៅបាទីបដលគ្រីបច្ចិន្ទាទឹកគ្រោះប៊ូស្រាទឹកគ្រោះជ័យធំភូមិដាក់ដាំទ្រុកអូរៀងជើញទាំងទេវតាមានភូមិទេវតាអាកាសទេវតាអរុគទេវតាលោកថែសានានាដែនដីនៅទឹកដីវិរិយាណាចកម្ពុជាសូមគោរពអរិទ្ធិនេះយាងឲ្យដល់អារាមហែមវ័នជន់ព្រះហែមនពៀនយថានព្រះអិស័យតបដោយជ្រុជ្រងធាមដោបសាឋានវិមានទូទឺឆ្ងាយចិត្តបពុតអោទេវតាដែលថារសាស្វេតចាត់សម្បត្តិរតនីជាទីសោបរមប្រជុំនៅកដាចកវាបពុតអោទេវតាដែលថារសានៅស្ទឹងបឹងកុងគាកងពួបបតាសាលាគិរីច្រោច្រងចឡងដងព្រៃភ្នំទូរគមសាខាអលាងសិលាទឹកថ្លាយងព្រៃត្រង់ត្រគមភ្នំស្លោងស្លឹងតឹងត្រពាំងស្រាស្រង់នៅអស់ទេវតាដែលថែរក្សាព្រះនាងធរណីជាទីគោរពស័ព្ទដល់ចក្រកម្មាសួរទាំង6ប្រមលោកទាំង16យើងខ្ញុំសូមអញ្ជើញលោកយាងចូលមកជួយវិភាគរក្សាប្រចាំការមានព្រះអាទិត្យព្រះច័ន្ទព្រះគង្គាព្រះពុទ្ធព្រះវហៈព្រះសុខព្រះសៅព្រះកាវចតលោកកបាលទាំង4គឺបាទធទ្រពលោកកាបាទគូវរៈបាទរូបខាស្ដេចនៅជាន់ចាក់ទូមហារាជការព្រះតបអិស័យសិលាព្រះមហាអិស័យព្រះមេតលីព្រះស័យភូមិរដ្ឋបញ្ញន្តកមារាព្រះគង្គកណាងប្រពំសូព្រះអៃសូព្រះនរាយព្រះពាយព្រះអគីព្រះបុរុនស្ដេចអមរិតរាជធំប្រជុំនតាវតឹងសានអស់ទេវតាដែលថារសាននៅស្តៈបរិភ័ណ្ឌទៀង7ជាន់តាំងតាអំពីភ្នំយោគគុណធោអេគុណធោកឫកៈសោទស្សនៈនេមធរៈអាសកੰអស់ទេវតាដែលថារសាប្រពុទ្ធសាសនាទៀង5000ព្រះវសានអស់ទេវតាដែលថារសាព្រះនគរវងភៈបុរីស្រីក្រុងកម្ពុជាក្រុងភ្នំគុំស្រុកយើងខ្ញុំសូមអញ្ជើញលោកយាងចុះបរិស្ថាននៅវសាទេវរាជតោះរួយបាទបាទចុះសិនបងកុំតន់ចុះបាទបាទអូឥឡូវឡើងម៉ូតូមួយសិនឡើងម៉ូតូឡើងបាទបាទគឺថាវាទួលចោតពេកអូម៉ូតូឡើងសិនតោះមួយពីរសាំងលេខលេខ1ដាក់លេខ1តោះតោះអូនឡើងតោះតាកាជិះបាទហើយម៉ូតូឡើងសិនបងណាបងផ្លូវតឹងពេកវាចោតវាខ្ពស់ពេកហើយគៀនបាទឥឡូវយើងមកឡើងលើបាទហាត់ព្រះអង្គក៏ឡើងចង់រួចដែរវាតឹងពេកតោះអង្គមុនតោះតោះទៅដែរតោះយើងតោះលទ្ធិទេវរាជនៅកន្លែងធ្វើលទ្ធិទេវរាជបាទអញ្ចឹងយើងនឹងរីករាយអឺគេតោះមកណាពូកាន់ច្រើនម្លេះបាទអញ្ចឹងធ្វើណារិយរីបងប្អូនផ្លូវគឺថាមិនជាបាទគេទៅតាមស្ថានភាពហ្នឹងទៅតាមផ្លូវនោះវិញអូអត់ចូលតាមនេះណាបាទផ្លូវបាទអូចេញតាមផ្លូវលងធំអូចេញទៅតាមផ្លូវធំហ្នឹងបាទអូស្មានតែចូលតាមនេះ
បាទយើងធ្វើដំណើរទៅតាមផ្លូវធំសិនមិនតន់តន់ទៅបានយើងធ្វើដំណើរទៅតាមផ្លូវនេះកើតក្លបដួលហ៎រកក្លបដួលហ៎បាទល្អអល់ល្អអល់ដួលបាត់ដងខាងនេះវារឿងស្រួលទេខាងនោះខាងនោះខាងនោះបាយជាងមកក្លបដួលអឺបែសមត្ថភាពថ្ងៃនេះណាពុកម៉ែបងបាទគឺផ្លូវបាក់កន្លែងនេះពុកម៉ែស្រួលហើយឥឡូវនេះបណ្ដាជនអស់ខ្ញុំមកពីខាងក្រោយហើយអាចារ្យអព្ភីក៏បានធ្វើដំណើរទៅខាងមុខនៃក្រុមការងារក៏ទៅដែរបាទជម្រាបពុកសួរពុកម៉ែបងថាថ្ងៃនេះជាលើកច្រើនដងហើយដែលខ្ញុំបានដល់ទីនេះប៉ុន្តែមិនដែលបានធ្វើវីដេអូដែលគ្រប់ជាមួយនឹងអតិសភាពធម្មជាតិដ៏ស្រស់ស្អាតឲ្យឃើញទេនៅលើព្រំនេះគឺអពិនទៅដោយធម្មជាតិធម្មជាតិគឺថារុក្ខជាតិព្រៃច្រើនដែរបងស្គាល់រុក្ខជាតិព្រៃប្រមាណមកបងបាទហើយខ្លាញ់គុយខែណាខ្លាញ់គុយខែហើយខែមជុលខែជួឆ្នាំខែជួឆ្នាំបាទចាឥឡូវខែនេះគ្មានផៃមានអត់ទៅនឹងផៃបងខែនេះគេដូចផ្លែសម្ៅអត់ស្គាល់សម្ៅផៃហើយនឹងផ្លែកូនណាផ្លែសម្ៅផៃខែនេះផ្លែសម្ៅព្រៃបាទអូតែឃើញគេដាក់លក់តាមផ្លូវនោះផ្លែសម្ៅព្រៃបាទអូប្រហែលបងខ្ញុំឃើញណាតែខ្ញុំអត់ដឹងថាស្អីបានថាដូចសម្ៅនៅសម្ៅព្រៃអូសម្ៅព្រៃរសជាតិបាច់ផ្កាញ៉ាំអត់រសជាតិវាសូមផ្អែមតែវាមកល្មមបងស្តៀងជាមួយសម្ៅស្រុកអត់បាទស្តៀងគ្នានឹងចាប់ផ្លែស្អីក្រហមក្រហមអានោះកូនបងតែកូនផ្លែកោនបាទក្រហមក្រហមចុះនៅម្ដុំណាដែលមានអាចេកអីគេចេកលាក់ណាបាទម្ដុំលុយធៀមម្ដុំព្រៃភ្នំបងបាទម្ដុំតាមព្រៃភ្នំបងតាមព្រៃភ្នំបាទពុកម៉ែបងប្អូននៅតាមនេះគឺថាមានផ្លែឈើព្រៃផ្លែឈើចម្លែកចម្លែកច្រើនតែយើងអត់ដែលបានទៅតាមលើណាលោកជាតាមបងប្អូនថ្ងៃនេះយើងនឹងបានដឹងបានឃើញទេសភាពពុកម៉ែបងប្អូនមើលទេសភាពឯខៀវស្រងាត់ហើយអរគុណដល់លោកនិមន្តមកឆាន់ហើយពួកខ្ញុំបានប្រគិនចង្ហាន់ប្រគិនបវារណាបច្ច័យ4វត្តប្រក្រាលមានវេនហើយមកថ្ងៃនេះបច្ច័យដនចាប់ទុកថាបានធ្វើវេនបណ្ដោយទៅដូចទទួលវេនដែរបានរៀបចំបច្ច័យ4ប្រគិនព្រះអង្គ9អង្គហើយនឹងប្រគិនជ្រូករត់មកជ្រូកអាំងហើយមន់រត់មន់អាំងហ្នឹងអញ្ចឹងហើយជាចំណែកមួយគឺថាជូនបនទៅដល់លោកកំពុងអ្នកម្ដាយលោកយាយលោកតាបងប្អូនទាំងអស់គ្នាឲ្យបាននៅចំណែកបនទាំងអស់គ្នានៅវត្តប្រក្រាលនេះគឺថាមានព្រះអង្គគ្រូបកែបកែចេះដកធ្វើអំពន់ចេះវិជាសិលវិជាការផ្សេងផ្សេងដើម្បីព្យាបាលពុកម៉ែបងប្អូនមួយចំនួនដែលគាត់មានអត្តជំនាញចូលពេទ្យហើយនឹងត្រូវជំងឺរមៀនខ្មៅយើងថាសិលវិជាខ្មៅណាអញ្ចឹងសិលវិជាខ្មៅនេះក៏មានពេទ្យណាដែលជាវិជាសាស្ត្រមើលរួចទេអញ្ចឹងក្រៅពីគ្រូខ្មែរឬក៏ប្រសង់ខ្មែរដែលលោកចេះសិលវិជាណាលោកមើលគឺថាសំប្រកបតែម្ដងបាទម៉ែបងប្អូនឥឡូវយើងចាប់តាមចូលមកដល់ច្រកចូលហើយចូលលំពីថ្នល់យើងចូលមកកាត់តាមស្វាយចន្ទីស្វាយចន្ទីអូនស្វាយចន្ទីលក់ណាដឹងអត់លក់តាមគេដើរទិញបងខ្ញុំភូមិបាទគេដាក់ទិញមិនដឹងតម្លៃប៉ុន្មានតម្លៃពេលខ្លះវាឡើងដល់4 5 5 1គីឡូបាទអូពិសេសអញ្ចឹងមិនណាជាម្ចាស់នេះបាទអត់ដឹងហ្នឹងបងអត់ពួកម៉ែបងយើងធ្វើដំណើរកាត់តាមចំការស្វាយចន្ទីបាទយើងឃើញស្វាយចន្ទីទៀតទៀតបន្តិចទៀតដល់ផ្លែទឹកខ្វាក់អត់ពួកម៉ែបងយើងចាំមើលទាំងអស់គ្នាផ្លូវរលាក់រលែងសុបាយណាសុបាយជាអារម្មណ៍
មួយជាធម្មជាតិមែនតើបងប្អូនមកអញ្ជើញអញ្ជើញបាទក្រុមការងារយើងអោនបន្តិចបងប្អូនអោនជាមួយខ្ញុំបាទអោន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 តែពេញផ្លូវគឺថាពួកក្រុមទឹកលោកប្រឡែងបាទដល់ស្អីយោទៀតអូបាទការធ្វើដំណើរនេះយើងធ្វើដំណើរទៅកាត់កន្លែងព្រៃហើយផ្លូវមានល្បាក់មានជ្រោះមានថ្មមានរអិលគឺថាយើងប្រឹងទប់ព្រមមែនតើបាននេះគឺជាចំណោតចំណោតចុះនោះមែនតើមានឡើងមានចុះបាទឥឡូវមើលផ្លូវប្រឡប់ហើយក៏ព្រិលហើយកាមេរ៉ាបាទបងប្អូនដែលគាត់នៅទីនេះគឺគាត់អាស្រ័យរកលុយចំណូលគឺបានមកអំពីភ្ញៀវទេសចរអញ្ចឹងហើយអញ្ជើញជូនបងប្អូនមកកំសាន្តជាពិសេសបងប្អូនយុវវ័យមានម៉ូតូខ្លួនឯងក៏បានឬក៏ជួលពួកគាត់ក៏បានហើយរកតែអ្នកណាំផ្លូវមួយមកក៏បានដែរប៉ុន្តែបើយើងមិនចង់ពិបាកយើងជិះតឡានមកដល់គឺឡើងលើភ្នំមកសម្រាប់ការជូនទីទូទៅបើជឿជូនច្រើនច្រើនកន្លែងមួយថ្ងៃប្រហែលប្រហែលគាត់ណាបើណាមួយថ្ងៃចូលច្រើនបងបាទបើណាចូលច្រើនបងគេទៅកន្លែងច្រើនកន្លែងផងបើគេចូលយូរយូរបងហើយនៅរត់ដឹកផ្សេងគេកន្លែងច្រើនណាបងបើសិនជាច្រើនកន្លែងវាពេញមួយថ្ងៃអញ្ចឹងបាទអានឹងប្រហែលវាចូលទៀតយើងដឹកពេលខ្លះមួយថ្ងៃបាន3អត់ទៅយកតម្លៃយើងក៏តម្លៃតាមតាមដើដុំមែនហ្នឹងហើយមួយថ្ងៃប្រហែលដែរ30000 40000ថ្ងៃ340000បាទបាទតែមួយថ្ងៃ340000នេះគឺថាសំរុំសំគួរដែលខ្ញុំអាចគួរគួរតែមកទស្សនាបាត់ផ្លូវគឺចូលបែកបាឡោះបាត់អោនរុញកកដូចដើខ្ញុំអាចគួរនៅខ្សាច់ផ្លូវខ្សាច់ទេខ្សាច់ទេគឺថាបាត់ប្របាក់ជ្រេប្របាក់ទប់ម៉ូតូប្របាក់បាត់មែនតើហើយយើងជិះពីក្រោយដូចយើងមិនសូវអីបើនៅសម្រាប់ពួកបាត់គឺថាប្រឹងហើយកន្លែងកលុកបាត់ប្រឹងលេខ2អត់ទៅលេខ1បាទ1បាទនេះគឺថាយើងកាត់តែចំការស្វាយចន្ទីកាត់ចំការស្វាយចន្ទីធំមែនតើហើយក៏កាត់ព្រៃហើយតំបន់នេះដែលវាមានកលុកកលៈដោយសារតែវាមានទឹកហូរច្រើនហើយជាពិសេសគឺព្រៃឈើវាមានច្រើនពេកគឺមិនមែនថាច្រើនពេកថាព្រៃវាមានព្រៃស្ដុកព្រៃក្រាស់បាទល្អល្អបាទលើយើងមើលតាមតាមបាទតែខ្ញុំរលាក់រលែងនេះគឺរលាក់លែងតាមទៅអញ្ចឹងហើយដូចទាញអារម្មណ៍ពុកម៉ែបងប្អូនថាឲ្យមកជិះម៉ូតូជាមួយខ្ញុំចុះជិះម៉ូតូជាមួយខ្ញុំចុះបាទតិចទៀតយើងឃើញថាផ្លូវហ្នឹងគឺប្រហាក់ជាងនេះតទៅទៀតបាទប្រហាក់ជាងនេះតទៅទៀតចុះ
ូចចង់រឹងទូតទេបងប្អូនខ្ញុំមួយថ្ងៃជិះច្រើនជិះជិះឡានចេញពីក្រុងសៀមរាបដល់ភ្នំកលែនមានជាងកាន់មានអីវេនជុំប៉ិនកាន់ប៉ិនហើយបន្ទាប់មកក៏ធ្វើដំណើរមកវត្តព្រះក្រាលដើម្បីធ្វើពិធីលៀបបំណន់លៀបបំណន់ដែលថាយើងបន់ភួងសួងអ្វីបានហើយយើងក៏លៀបទៅដើម្បីរក្សាពិសេសចាក់ធម្មតាខ្មែរយើងនៅតែមានជំនឿបែបបន់ស្រន់ហើយបែបបន់ស្រន់នេះប្រសិនជាបានក្តីមិនបានក្តីយើងកុំប្រមាទតែបើបានហើយយើងត្រូវរៀបរក្សាពាក្យសច្ចៈរក្សាពាក្យសច្ចៈគឺថាជាការលាបំណន់លាបំណន់មានថាយើងលាមាត់លាកតែយើងបានសន្យាហើយប្រសិនបើយើងមិនទាន់បានលាមាត់លាកទេនោះមានន័យថាយើងក្បត់ខសន្យាក្បត់ខសន្យាម្ល៉ោះហើយក៏មានអង្គបរមីផ្សេងផ្សេងរុក្ខរៈអ្នកតាគេរករឿងអាចកិនយ៉ាងនេះយ៉ាងនោះគឺដោយសារតែយើងទេមិនមែនគេអ្នកអូកយើងឲ្យមកស្បត់ស្បែមកបន់ស្រន់អីណាគឺមិនតាមប្រតិភិយើងទេតែនេះឥឡូវត្រូវឡើងខ្ញុំពុកម៉ាក់ខ្ញុំបាទត្រូវឡើងខ្ញុំគឺប្រហែលតិចបាទម៉ូតូយើងគឺថាដល់រោគបាទយ៉ាប់យ៉ាប់យ៉ាប់បាទយ៉ាប់ចៃដល់ម៉ូតូតោរួចបាទបាទចុះសិនមកកំតន់ចុះកំតន់ចុះបាទបាទអូឥឡូវឡូវឡើងឡើងម៉ូតូមួយសិនអមតូឡើងបាទបាទគឺថាវាទួលចោតពេកអមតូឡើងសិនតោះមួយពីរសាំងលេខសាំងលេខលេខ1ដាក់លេខ1តោះតោះអូនអូនឡើងតោះតាកាគិនបាទឲ្យមតូឡើងសិនបងណាបងអាផ្លូវវាតឹងពេកវាចោតវាខ្ពស់ពេកហើយគិនគិនគិនបាទឥឡូវយើងមកឡើងលើបាទហាត់ព្រះអង្គក៏ឡើងមិនចង់រួចដែរវាតឹងពេកអងមុនមុនតមុនមុនមុនតោះតោះទៅដែរតោះយើងតោះយោយតាំងប្រហែលបងអូនតាំងកន្លែងហ្នឹងគឺថាឡើងអត់ចង់រួចអាចថាតោះតឡប់លេខជាន់គ្នាវិញតែយើងក៏ដំណើរទៅទៀតមិញលេខ1បងបាទអត់លេខ1លើអាចចង់រួចទៀតលេខ1ឡើងអត់រួចទៀតបាទប្រមាណបងណាតាមអាកាសធាតុអូតូនិយមបានព្យាករហើយគឺថាថ្ងៃ19ដល់ថ្ងៃ23គឺថាមានភ្លៀងធ្លាក់ដោយសារទទួលសម្ពាធស្អីគេបងសម្ពាធជុះនៅប្រទេសវៀតណាមប្រទេសថៃនិងប្រទេសវៀតឡាវមកពីសមុទ្រចិនកំពុងបាទអញ្ចឹងហើយអាកាសធាតុគឺថាភ្លៀងក៏តែនេះដោយសារតែពេលវេលាយើងគុនគូដើម្បីដេញរកពេលវេលាយាមល្អមិនមានភ្លៀងមិនមានកោមិនមានជុះទៅវិញយកស្មាននេះហើយប្រសិនបើមិនមានមែននោះគាត់ជាអាចារ្យយ៉ាងមែនតើបាទបាទបងប្អូនខ្ញុំជម្រាបម្ដងទៀតថាប្រហែលថ្ងៃនេះគឺពី19ដល់23តាមក្រសួងធនធានទឹកអូតូនិយមបានព្យាករណ៍ឲ្យថានឹងមានភ្លៀងធ្លាក់ពីទាបទៅខ្ពស់ពីមធ្យមទៅខ្ពស់ដោយសារតែសម្ពាធខ្យល់មូសុងនិរដីមូសុងវស្សាដែលមានសម្ពាធជុះអំពី
សមុទ្រចិនខាងត្បូងដែលឆ្លងកាត់ប្រទេសវៀតណាមឡាវថៃដែលធ្វើឲ្យយើងរងនៅសម្ពាធទឹកភ្លៀងដែរបាទឡើយឡើយទាំងអស់អញ្ចឹងទៅនេះពេលនេះយើងកំពុងតែធ្វើនៅក្នុងកន្លែងនេះគឺតាមលេខព្រោះអាប់ស្មៅដែរប៉ុន្តែតាមការគុណគូជើងលេខមើលស្គួនដែលជាប្រព័ន្ធអីទៅគឺថាក្នុងកំឡុងពីម៉ោងដែលខ្ញុំធ្វើដំណើរនេះម៉ោង1 2 3នេះគឺថាអត់មានទេហើយល្ងាចបានភ្លៀងទៀតបើមិនជាមានភាពស័ក្តិសិទ្ធិក៏ប្រកែព្រមទៅតាមគុណតម្រាមែនគាត់ជាអស្ចារ្យណាស់ប៉ុន្តែខ្ញុំមិនមានធានាទេប៉ុន្តែយើងបានចាំមើលថាតើគុណបុតម្រាបុរាណហ្នឹងគឺពិតប្រាកដជាត្រឹមត្រូវមែនឬទេបាទជិះបងប្អូនអញ្ជើញមកជាមួយខ្ញុំបាទឥឡូវពួកយើងអាចធ្វើដំណើរមកដល់គេហៅថាកន្លែងលទ្ធិទេវរាជហើយជាពិសេសក្រសួងដែនដីនគររូបនីយកម្មលោកបានធ្វើការស្រាវជ្រាវជាមួយអ្នកជំនាញឃើញថានៅលើប្រទេសនេះមាន85កន្លែងអាត្មានេះឆ្ងាយតិចឥឡូវយើងបានយកអីវ៉ៃវ៉ាន់អីតិចជួយញ៉ាំចុកនេះសម្រាប់បងប្អូនដែលគាត់នៅថែប្រាសាទនៅគេងនេះអត់ទេអត់ទេទៅផ្ទះវិញអាចដែរនៅគេងអត់មានណានៅគេងទេនេះនេះបងប្អូនឥឡូវយើងបានជូនសម្ភារៈឲ្យពួកគាត់នៅក្នុងរដូវបុណ្យទានឲ្យពួកគាត់បានពិសាបានញ៉ាំបានមើលថែប្រាសាទអាយពោមកគេចង់ស្ដាប់ហ៎អាយពោយកគេសុភ័ក្រឲ្យពោមកអង្គពោតិចអើអាយពោធំនេះទៅអត់ធំនេះគប់ចង់ទៅទាំងមកអាយពោមកឲ្យអំណោយព្រះអង្គផងនេះអំណោយព្រះសង្ឃផងនេះអាយពោមកអំណោយពីលោកចាត់ការរបស់ព្រះក្រាលអនុមោទនីអាយពោមកឲ្យពោមកឲ្យពោមកគៀបគៀបគៀបបន្តិចគៀបដាក់ដល់ដាក់ចិត្តបងអើយសិនដាក់ទៅណាអាយពោអាយពោដាក់ណាបាទដាក់នេះមិនមែនហ៊ុនជាណាមិនមែនហ៊ុនជាទេពីដាក់ផ្លែអូនទៅអាយពោឡាំឡាំអីមកចេះពូឡាំឡាំបងអូចេះមកដាក់ទៀតនេះនេះទៅឯងទៅពីណាសូមអនុមោទនាដោយការវិជ្ជាចិត្តដោយចេតនាចិត្តនៅក្នុងថ្ងៃនេះមានសទ្ធាជ្រះថ្លាបានយកទេយ្យទាននិងគ្រឿងបរិក្ខារផ្សេងៗនេះមកជួបឧបនិស្ស័យអ្នកដែលខែរសានៅប្រាសាទហៅថាប្រាសាទទេវរាជហៅថាអារាមរោងចិននៅបច្ចុប្បន្ននេះហើយក៏នៅក្នុងថ្ងៃនេះអ្នកទាំងអស់ពសោមឧទ្ទិសកងការមហាកសលនេះចែកជូនដល់ញាតិការទាំង7សន្តានដែលលោកបានបែកកាយលេខន្តកានបាត់លោកហើយនោះក្តីបាទលោកបានលើសោសម្លេងនៃពធនេះហើយលោកក៏ឲ្យពរជ័យកូនចៅដែលរស់នៅសប្តាហ៍ថ្ងៃនេះមានតែសេចក្តីសុខហើយនិងសេចក្តីចម្រើនរីឯសេចក្តីទុក្ខសោកគ្រោះគៀកុំឲ្យដិតដល់យកឃើញឡើយម្យ៉ាងទៀតសូមទូសបារមីបារមីពនាងជេកបារមីពនាងចំបារមីកោតូចបារមីកោធំបារមីព្រះអង្គជប់បារមីព្រះអង្គធំតគូយមាសបារមីអ្នកគូបារមីស្ដេចភ្នំព្រមទាំងអង្គប្រាសាទទេវរាជថែរក្សាព្រមទាំងព្រះអង្គដងកើតលោកជ័យកូនពេញកុសលបីបាច់ថែរក្សាក្រុមកុសាញត្តកាទាំង7សម្ដាននេះសូមឲ្យជួបពុទ្ធពរទាំងឡាយ4ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិមហាអស្ចារ្យពោគព្រះនិពានបពងប្រាថ្នាសម្បត្តិមួយណាក៏សូមឲ្យសំប្រកបដូចសេចក្តីពោប្រាថ្នារមែងអាយុវែងគ្រប់គ្នាតរៀងទៅសូមអនុមោទនាឲ្យមានតែជារក្សាប្រាណឲ្យពោបានរស់ស៊ីមានបានទៅដល់ក្លែងណាទៅឲ្យពោឲ្យពោអត់ពោលបងលោកអ៊ំហើយបានក្តីសុខដីចម្រើនអ៊ំដល់បងនេះទៅរត់ទៅទីកន្លែងណៅមានក្តីសុខដីចម្រើនបងចាបាយខ្លាំងខ្លាំងអានេះដល់ឆែនេះមិនអោយគាត់ទេលោកចាអាភិបាលនេះឲ្យបានទៅបាទលើកគេលើក
ra កតិលបាននេះអញស្ដីគេបានចេះចេះក្រានមកបាទអានេះយើងមកដល់ប្រាសាទអារាកន្លែងលទ្ធិទេវរាជហើយមានពុកម៉ែបងប្អូនយើងមកហែហោមជាមួយគ្នាធ្វើពិធីដល់តគ្នាមួយទៀតអានេះសានបាទសម្រាប់ខ្ញុំមិនហ៊ានពាក់តំណប់ជើងឡើងទេខ្ញុំសូមដោះតំណប់ជើងដាក់នៅកន្លែងនៅខាងក្រោមនេះឥឡូវបងប្អូនយើងក៏កំពុងឡើងទៅធ្វើហើយបាទឥឡូវនេះគឺគេដោះតំណប់ជើងបាទការដោះតំណប់ជើងនេះគឺពិសេសគឺជាការបង្ហាញការគោរពអ្នកលោកពូក៏គាត់ដោះតំណប់ជើងមិនមកហូបពិសេសខ្ញុំនិយាយជាមួយតាអាចារ្យបន្តិចអានេះខ្ញុំជោគជ័យមកសុំម្ដងបានម្ដងហើយសុំម្ដងទៀតនិយាយមកនេះបានណោះណាខ្ញុំថាបើខ្ញុំបានម្ដងនេះខ្ញុំមិនឃើញទេតែឥឡូវឲ្យទៅទេ4ហើយសុំទៀតសុំទៀតបើបានម្ដងនេះខ្ញុំនឹងអញ្ជើញវត្តលោក9អង្គនឹងនិយាយជីតាជីហើយភ្លេងពំពៀតមកវិញអត់ជើញអាចារ្យទេញ៉ឹងអាចារ្យអូតូម៉ាទិកហ្នឹងចំណានេះគេដាក់ទាំងវាយអីអត់លោកគ្រូអាចារ្យបើឲ្យទៅអប់មកដាក់តែទៀមដៅហើយប្រែលោកគ្រូអាចារ្យតនេះមានដាក់អីទាំងវាយអីគេដែរយើងមានចេកយើងមានចេកក្រហមមក2ស្និតអត់ឃើញយើងតែហើយយើងតែត្រៃហើយចាំយកតាលោកវិទុអនតរោបរិស័ទធម្មសារតិសាថាទេវមនុស្សានិងពុទ្ធោភគវីតេតាំងអរហាតិគុណវខតោភគវីតាធម្មសន្តរនៃកោអកលេកោអេហេបាសេកោអបណ្ណយកោបច្ចាតាំងវេទិតាពវេញោហើយមេសុបដេបណ្ណោភគវេតោសាមេកសង្ឃោឧបដេបណ្ណោភគវេតោសាមេកសង្ឃោតតយំបេពុទ្ធំសរណាងកេជាមិតតយំបេពុទ្ធំសរណាងកេជាមិសមន្តាចក្រវាលេសុអត្រាគិឆន្ទទេវតាសាមានទេវតាទាំងឡាយដែលស្ថិតនៅក្នុងឋានសួគ៌ដែលជាកម្មភពនិងរូបភពក្តីភូមិទេវតាទាំងឡាយដែលស្ថិតនៅក្នុងទិព្វវិមានគឺលើកំពូលភ្នំឬភ្នំដែលដាច់ក្តីពើដកអាកាសក្តីនៅនីដែនកោះនិងស្រុកក្តីនៅនីដើមប្រសានិងប្រៃញាតស្បាតឬទីស្រែចំការយៈនិងគន្ធមនិងអ្នកទាំងឡាយដែលស្ថិតនៅនីទីទឹកទីកោកឬទីមរិយស្មើដែលនៅទីនេះក្តីសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះពីឯណាដែលជាពេលព្រះសក្យមនីដ៏ប្រសើរដែលយើងខ្ញុំសូត្រឥឡូវនេះលោកអ្នកសប្បុរសទាំងឡាយចូលស្ដាប់អំពីសមណៈនៃខ្ញុំដោយគោរពធម្មាសវណ្ណកាឡោអយ៉ាំបតន្តាបបពុតលោកអ្នកដ៏ចម្រើនទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌អនុមោទនានៅក្នុងថ្ងៃនេះយើងខ្ញុំបករណាសូមបួងសួងនឹងអធិដ្ឋានយ៉ាងឲ្យអ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះព្រមទាំងញាតិពធទាំងអស់នៅក្នុងថ្ងៃនេះដែលបានធ្វើពិធីបួងសួងនឹងរំលឹកនៅលទ្ធិទេវរាជដែលលោកថែរក្សានៅវសាទេវរាជនៅក្នុងថ្ងៃនេះសូមម្ចាស់ប្រសាទសូមអរតនាយ៉ាងកំបីអខានឡើយកាយយវន្តនី
ហូតោទេវៈសង្ឃយោបពុតអស់ទេវបុត្រទេវតាដែលថិតថារសាតាំងតែអំពីភពផែនដែនព្រឹត្តពីគិរីបរពតសមុទ្រខណ្ឌដោអារាមហែមវ័នជន់ព្រះហែមនពៀនយថានព្រះអិស័យតបោះដោយជ្រួចជ្រងធាមដោបសាឋានវិមានទូទឺឆ្ងាយចិត្តបពុតអស់ទេវតាដែលថារសាស្វេតឆត្តសម្បត្តិរតនីជាទីសោបរមប្រជុំនៅកដាចក្រវាបពុតអស់ទេវតាដែលថារសានៅស្ទឹងបឹងគង្គាកងពួរបបតាសាលាគិរីរោចរងចឡងដងព្រៃភ្នំទូរគមសាខាអលាងសិលាទឹកថ្លាយងព្រៃត្រង់ត្រគមភ្នំស្លោងស្លឹងតឹងត្រពាំងស្រាស្រង់នៅអស់ទេវតាដែលថែរក្សាព្រះនាងធរណីជាទីគោរពសពដល់ចកម្មាសួរទាំង6ព្រមលោកទាំង16យើងខ្ញុំសូមអញ្ជើញលោកយើងចូលមកជួយវិភាគរក្សាប្រចាំការមានព្រះអាទិត្យព្រះច័ន្ទព្រះកង្គាព្រះពុទ្ធព្រះមហាវិសុកព្រះសៅព្រះកាវិចតលោកកបាលទាំង4គឺបាទធទ្រពលោកាបាទគូវរៈបាទរូបខាស្ដេចនៅជាន់ចាក់ទូមហារាជការព្រះតបអិស័យសិលាព្រះមហាអិស័យព្រះមេតលីព្រះស័យភូមិរដ្ឋបញ្ញន្តកមារាព្រះគឹងកណាងប្រពំសូព្រះអិសូព្រះនរាយព្រះពាយព្រះអគីព្រះបុរុនស្ដេចអមរត្រាជាធំប្រជុំនតាវតឹងសានអស់ទេវតាដែលថែរសាននៅស្តៈបរិភ័ណ្ឌទៀង7ជាន់តាំងតាអំពីភ្នំយោគគុណធោអេគុណធោកឫកៈសោទស្សនៈនេមធរៈអាសកណ្ណអស់ទេវតាដែលថែរសាប្រពុតសាសនាទៀង5000ព្រះវសានអតិដាដែលថែរក្សាព្រះនគរវងភៈបុរីស្រីក្រុងកម្ពុជាក្រុងភ្នំគុំស្រុកយើងខ្ញុំសូមអញ្ជើញលោកយើងចុះបរិស្ថាននៅវសាទេវរាជដែលយើងខ្ញុំបការណារំលឹកនៅលទ្ធិទេវរាជជូនអ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះព្រមទាំងញាតិពធនៅក្នុងឱកាសកាន់វេនទី4នៅក្នុងថ្ងៃនេះក៏សូមឲ្យម្ចាស់ទឹកម្ចាស់ដីនិងម្ចាស់ប្រាសាទសូមយាងគង់បរិស្ថានហើយនឹងសែបសោយនៅក្រយាអាហារដែលយើងខ្ញុំបការណាឧទ្ទិសជូនថ្វាយនៅក្នុងថ្ងៃនេះសូមឲ្យយើងខ្ញុំប្រកបនៅកិច្ចការងារអ្វីសូមឲ្យសម្រេចនៅជោគជ័យជាយានជំនិះជឹះចំឡងគ្រប់ជាន់គ្រប់ជាតិតរៀងទៅសូមអនុមោទនាឧកាសៈយើងខ្ញុំប្រកាសណាសូមអធិដ្ឋានយាងអង្គបារមីទាំងក្រៅប្រទេសក្នុងប្រទេសទាំង25ខេត្តក្រុងក្តីទាំងអំណាចដែលជាបារមីគ្រប់ព្រះអង្គក្តីដែលលោកត្រួតត្រងដោយកម្លាំងត្រួតត្រងដោយរឹតត្រួតត្រងដោយកម្លាំងអភិញ្ញាសូមលោកយាងមកនិងបដិស្ថាននឹងជូនដល់អ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះមិនថាប្រកបកិច្ចការងារអ្វីមិនថាតបើកសេដ្ឋកិច្ចអ្វីសូមឲ្យសម្រេចជោគជ័យចាប់ពីថ្ងៃនេះវេលាម៉ោងនេះតរៀងទៅសូមអនុមោទនាឧកាសៈយើងខ្ញុំប្រកាសណាសូមអធិដ្ឋានយាងអង្គបារមីរកគ្រប់ព្រះអង្គដែលលោកថារសានៅនាងឈើកាច់បាភ្នំគិរីរំភ្នំបុកកោភ្នំជីសោសបាកល័យភ្នំកូលែនពុទ្ធសែនភ្នំនាងកងរៃអរិទ្ធនីយាងបារមីទេវតាសាថៃភ្នំអូរ៉ាល់ភ្នំដងរៃភ្នំសន្ទុកភ្នំបណ្ណន់ភ្នំតងិនភ្នំតដឹកភ្នំជើងប្រៃភ្នំបាសាថរៈសមហាចែកដីភ្នំប្រោភ្នំត្រីដីកំពង់ចាមរិទ្ធនីយាងបារមីទេវតាសាថៃភ្នំត្រីភ្នំប្រោភ្នំសំកោសោភ្នំកូនមន់ភ្នំតនចរចាភ្នំដាភ្នំដៃភ្នំហាន់ជ័យភ្នំគិសោអូមលូភ្នំកលែនសាន់ហាន់បឡងភ្នំសន្លងរងចាំភ្នំប្រាក់ពាន់ភ្នំទួនមួនភ្នំអដៅភ្នំដែតភ្នំក្រោមភ្នំលើភ្នំក្រពើជើកាច់សាច់អសភ្នំចោកអកយំភ្នំធំភ្នំបទាយភ្នំវាចាភ្នំចំបាភ្នំអថរៈអសែនភ្នំកំរែងត្បែងជ័យអរតនីយាងមហាបារមីអំពីភ្នំស្រីរទ្ធីភ្នំប្រាក់បសាភ្នំព្រះទឹកផោចោព្រលប្រិយកបកបមេត្រីដំរីរមៀភ្នំត្រាភ្នំត្រាលីលាវន្តីអរតនីយាងបារមីអំពីភ្នំអូស្មាច់ភ្នំអាចសែភ្នំព្រះនិព្វានហើយលយៈជ័យបងភ្នំរយ៉ងកងរៃភ្នំជីឡាំងតាំងប្រភ្នំគៀក្រៅភ្នំតាម៉ៅចៅព្រៀមភ្នំសំពៅភ្នំសសពុកសូវងភ្នំអដងអដំភ្នំតូចភ្នំទៀបភ្នំរៀបភ្នំតតងភ្នំតទៀភ្នំទ្វាភ្នំគៀបណោះជាដើមសូមបដិស្ថាននៅប្រាសាទទេវរាជដែលអ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះប្រពៃទីនឹងរំលឹកដល់
អ្នកមានគុណទាំងឡាយមានបុព្វការីជួនញាតិការនោះក្តីដែលបានបែកកាយមលេខខណ្ឌ100ជាន់1000តម្រួតនោះក្តីក៏សូមមកទទួលអតោសូមកាយយវន្តនីឧកាសៈយើងខ្ញុំប្រកាសណាសូមអធិដ្ឋានទាំងបារមីខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលខ្មែរតែមួយដែលលោកមានញាណសម្បយុទ្ធពិសេសក៏សូមលោកយាងមកបដិស្ថាននឹងឲ្យពរឲ្យចៃដល់អ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះតរៀងទៅយើងខ្ញុំប្រកាសណាក៏សូមអធិដ្ឋានយ៉ាងអង្គបារមីអំពីខេត្តកំពង់ចាមកំពង់ធំភ្នំតុកស្រុកកំពង់ថ្មភ្នំបូកគោគិរីរំកំពតអញ្ជើញរហូតដល់បារមីទេវតាសាថាអំពីខេត្តស៊ីមរៀបបន្ទាយមានចៃដ៏មានចៃអលួងវែងពោស័តបាត់ដបងដងស្ទឹងសង្កែបារមីទេវតាសាថាក្រុងបស័យអនុស្ទឹងហាវប៉ៃលិនអូយដាវកោះកងក្រុងកែបព្រះវិហារស្វាយរៀងកដាលទឹកខ្មៅតកៅបាទីបដលគ្រីបច្ចិន្ទាទឹកគ្រោះប៊ូស្រាទឹកគ្រោះជ្រៃធំភូមិដាក់ដាំទ្រុកអូរៀងជឿទាំងទេវតាមានភូមិទេវតាអាកាសទេវតារុកទេវតាលោកថែសានានាដែនដីនៅទឹកដីវិរិយាណាចកម្ពុជាសូមគោរពអរិទ្ធនេះយាងឲ្យពរឲ្យចៃដល់អ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះដែលបាននិមន្តគុណម្ចាស់គ្រប់ព្រះអង្គដើម្បីចម្រើនព្រះបរិត្តនិងយើងខ្ញុំបកណាក្តីដែលបានអធិដ្ឋានយាងអង្គសម្ដេចព្រះគ្រូគ្រប់លំដាប់ថ្នាក់ដែលលោកមានបុណ្យបារមីដែលជាចេស្តាសូមលោកយាងមកបដិស្ថានមកថាប្រកបកិច្ចការងារអវ័យសេដ្ឋកិច្ចអវ័យក៏សូមឲ្យសម្ដេចនៅជោគជ័យតរៀងទៅហងសូមអនុមោទនីឧកាសៈយើងខ្ញុំប្រកាសណាសូមអធិដ្ឋានបារមីព្រះនាងជេកបារមីព្រះនាងជមបារមីអង្គតូចបារមីអង្គធំតរៀងតពេចបារមីព្រះអង្គជប់បារមីព្រះអង្គធំតគួយយិមាសបារមីវត្តចាស់បារមីវត្តអលួងធំបារមីពើងតពេញបារមីសម្ដេចព្រះគ្រូវត្តចាស់សូមអធិដ្ឋានយាងនិងតគួយយិមាសបារមីអ្នកគូបារមីស្ដេចភ្នំព្រមទាំងអំណាចដែលជាបារមីដែលលោកថាថារសានៅមហន្តរបរពតភ្នំកលែនទាំង85អង្គបសាទដែលលោកត្រោទ្រង់ដោយកម្លាំងត្រោទ្រង់ដោយរិទ្ធត្រោទ្រង់ដោយបញ្ញាញាណអង្គអភិញ្ញាសូមលោកយាងមកបដិស្ថាននៅក្នុងថ្ងៃនេះមានប្រាសាទអរៈអារាមរោងចិនកគីអូតូបស្រះដំរីលាអាងពជាពើងក្បាលពើងអ្នកពាន់ពើងលងឹតពើងឆាត់ពើងតខាពើងថ្មបោះលោកតារាជវាងចាស់សូមអធិដ្ឋានយាងសម្ដេចគ្រប់ដាប់ឋានៈដែលលោកមានបុណ្យបារមីព្រមទាំងប្រាសាទអូផ្អងបត្រីប្រទៀនពោព្រមទាំងស្រះដំរីលាអាងពជានិងស្ដេចអធិដ្ឋានគ្រប់ដាប់ឋានៈដែលលោកមានបុណ្យបារមីដែលជាចេស្ដាសូមលោកយាងមកព្រមទាំងអង្គប្រាសាទក្រហមដែលលោកយាងមកក៏សូមអធិដ្ឋានយាងព្រមទាំងសមគរសូមអធិដ្ឋានយាងព្រមទាំងព្រះសិវៈព្រមទាំងព្រះនាងអូមាដែលថែរក្សានៅប្រាសាទក្រហមសូមអធិដ្ឋានយាងនិងប្រទៀនពោជ័យសិរីមង្គលដល់អ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះដែលបានបួងសួងនឹងការឧទ្ទិសថ្វាយដល់អង្គបារមីឧទ្ទិសថ្វាយដល់អង្គមេតបឧទ្ទិសថ្វាយដល់រាជគ្រូទិសទាំង8ទិសលើទិសក្រោមសូមបដិស្ថាននៅប្រាសាទទេវរាជដែលយើងខ្ញុំបកអនារៀបអង្គរៀបចំកម្មវិធីអង្គកម្មវិធីនៅក្នុងថ្ងៃនេះដើម្បីរំលឹកដល់សពយុទ្ធញានពិសេសរបស់អស់លោកដែលមានបុណ្យបារមីសូមលោកយាងមកបដិស្ថាននិងឲ្យពរឲ្យចៃដល់អ្នកស្រីស៊ីថាចាប់ពីថ្ងៃនេះវេលាម៉ោងនេះជាយានជំនិះជឿចំឡងគ្រប់ជាន់គ្រប់ជាតិមិនថាធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវអាកាសនោះក្តីមិនថាតបើកសេដ្ឋកិច្ចអ្វីក៏សូមឲ្យសម្រេចនូវភាពជោគជ័យតរៀងទៅសូមអនុមោទនាឧកាសៈយើងខ្ញុំប្រកាសណាសូមអធិដ្ឋានយាងអង្គសម្ដេចគ្រប់លំដាប់ថ្នាក់និងសម័យអាណាចក្រនៅសម័យអាណាចក្រនិងសម័យបុរេប្រវត្តិនគរចេនឡានគរភ្នំនិងនគរហ្វូណនសម័យគុកធ្លកនិងសម័យចតុមុខនិងអង្គសម្ដេចព្រះបាទសូរ្យវរ្ម័នទី1សូរ្យវរ្ម័នទី2សម្ដេចព្រះបាទជ័យវរ្ម័នទី2និងសម្ដេចព្រះបាទជ័យវរ្ម័នទី7និងមហេសីរបស់ព្រះអង្គអន្តរទេវីព្រមទាំងព្រះបាទហ៊ុនទៀនព្រមទាំងសម្ដេចព្រះបាទពុញ្ញានុព្រះបាទពញាយាពញាចក្រីសូមអធិដ្ឋានយាងព្រមទាំងអ្នកម្នាងតៃម្ចាស់ស្ត្រីអង្គមីព្រមទាំង
ព្រះម៉ែលាវយីព្រះបាទហ៊ុនទៀនព្រះបាទព្រះអង្គច័ន្ទរាជាសូមអធិដ្ឋានយាងនឹងអង្គសម្ដេចគ្រប់លំដាប់ថ្នាក់ដែលលោកមានបុណ្យបារមីដែលជាដែលលោកធ្លាប់ធ្វើអង្គពិធីរំលឹកនៅឧបសាទទេវរាជនៅក្នុងថ្ងៃនេះដើម្បីនឹងប្រទានពរជ័យស្រីមង្គលដល់អ្នកស្រីស៊ីថាដែលបានអញ្ជើញយើងខ្ញុំមកធ្វើបួងសួងនឹងការអធិដ្ឋាននេះសូមអស់លោកពៀនជ្រាបជម្រាបជាតំណឹងក៏សូមលោកយាងមកឲ្យបានគ្រប់លំដាប់ថ្នាក់ដែលយើងខ្ញុំប្រកាសណាមានគ្រឿងដង្វាយត្រៀបត្រាមានទាំងគ្រឿងក្រអូបកំរងផ្កាជាដើមមានទាំងផ្លែឈើនំនែកចំណីនិងគ្រឿងក្រអូបជាដើមនេះដើម្បីឧទ្ទិសថ្វាយដល់អង្គវរៈក្សត្រគ្រប់លំដាប់ថ្នាក់និងលោកមេតបគ្រប់លំដាប់ថ្នាក់និងរាជគ្រូគ្រប់លំដាប់ថ្នាក់សូមលោកទទួលហើយក៏សូមលោកឲ្យពរឲ្យជ័យដល់អ្នកស្រីស៊ីថាព្រមទាំងញាតិបធរដែលបានអញ្ជើញមកចូលរួមក្នុងអង្គពិធីនេះក៏សូមឲ្យបានសម្រេចនូវភាពជោគជ័យតរៀងទៅសូមអនុមោទនាឧបការសាយើងខ្ញុំប្រកាសណាសូមអធិដ្ឋានអង្គប្រសាទជាច្រើនដែលលោកថែរក្សាជាគេដំណែដូនតាគ្រប់សម័យកាលសូមអធិដ្ឋានយាងអង្គប្រសាទប្រែរូបប្រសាទបខែងប្រសាទបពួនប្រសាទតណៃប្រសាទបាយ័នប្រសាទតាព្រំប្រសាទក្រវ៉ាន់ប្រសាទសុប្រតបាក់សីចាំក្រុងប្រសាទលលៃប្រសាទព្រះបាលយៈប្រសាទអ្នកពាន់ប្រសាទតកែវប្រសាទចៅសាយទេវតាប្រសាទតាសោមប្រសាទភិមានអាកាសប្រសាទត្រាស់ត្រង់ប្រសាទភ្នំក្រោមប្រសាទក្បាលស្ពានប្រសាទបកោប្រសាទមេបុនកង្កែប្រសាទតលេអំប្រសាទគោកចោប្រសាទគោកច័ន្ទប្រសាទបឹងពលាប្រសាទបន្ទាយសំរែប្រសាទបាគងប្រសាទធម្មាអនន្តព្រមទាំងអង្គប្រាសាទកោះកេសូមអធិដ្ឋានយាងប្រាសាទបន្ទាយឆ្មាសូមអធិដ្ឋានយាងប្រាសាទបន្ទាយលួងវែកសូមអធិដ្ឋានយាងហេតុដូច្នោះហើយអង្គប្រាសាទជាច្រើនដែលលោកថែរក្សាប្រាសាទបឹងមលាប្រាសាទពធាតបាទប្រាសាទស្ពានកំពង់ក្តីសូមអធិដ្ឋានយាងអង្គប្រាសាទជាគេដំណែដូនតាគ្រប់លំដាប់ថ្នាក់ដែលលោកមានពុទ្ធបារមីនិងព្រះខន្ធរាជសូមអធិដ្ឋានយាងព្រមទាំងទីលានជួនតម្រៃរបស់ព្រះអង្គគ្រប់លំដាប់ថ្នាក់សូមអធិដ្ឋានយាងកុំបីអាខានឡើយដែលកូនចៅជាអង្គសាវកចំនួនក្រោយសូមក្រាបនមស្ការសូមអរិទ្ធិយាងអស់សម្ដេចអង្គសម្ដេចព្រះគ្រូគ្រប់លំដាប់ថ្នាក់សូមអធិដ្ឋានយាងយើងខ្ញុំប្រកាសណាក៏សូមអធិដ្ឋានយាងអង្គសម្ដេចម៉ែសម្ដេចអើសម្ដេចដេជោនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ដែលលោកមានបុណ្យបារមីដែលជាចេស្ដាសូមលោកយាងមកបដិស្ថាននិងឲ្យពោឲ្យជ័យដល់អ្នកស្រីស៊ីថាដែលបានរៀបចំអង្គពិធីនឹងគ្រឿងដង្វាយថ្វាយដល់អង្គបារមីថ្វាយដល់អង្គលោកមេតបថ្វាយដល់ញាតិការ100ជាន់1000តម្រួតដូចក្តីក៏សូមមកទទួលពរភីបណ្ដាការហើយឲ្យពោឲ្យជ័យសពសាទុការហេតុដូច្នោះហើយយើងខ្ញុំព្រះករណាក៏សូមអធិដ្ឋានយ៉ាងព្រះមនីអេសីដែលជាគ្រូនៃយើងខ្ញុំប្រកាសណាព្រះមនីអេសីកងចាក់ព្រះមនីអេសីកងជុំព្រះមសីអាគិនេតព្រះមនីអេសីក្រុងសម្រាប់ព្រះសីមាត់ទៅព្រះសីប្រោសាទព្រមទាំងព្រះមនីអេសីគ្រប់ព្រះអង្គដែលលោកថែរក្សាគ្រប់សម័យកាលរហូតដល់សម័យបច្ចុប្បន្ននេះដែលយើងខ្ញុំប្រកាសណាលើកម្រាមដៃទាំង10ព្រមទាំងវិចារចិត្តដើម្បីនឹងអធិដ្ឋានយ៉ាងអង្គដែលមានបារមីអង្គដែលមានសច្ចៈសិលធម៌នៅក្នុងថ្ងៃនេះគឺសូមអធិដ្ឋានយាងឲ្យបានគ្រប់ព្រះអង្គកាយយវន្តនីឧកាសៈយើងខ្ញុំព្រះករណាសូមអធិដ្ឋានយាងស្ដេចអ្នកទាំងទឹះទាំង8ទឹះលើទឹះក្រោមនិងស្ដេចអ្នកប្រកែ9ស្ដេចអ្នកប្រកែ7ស្ដេចអ្នកប្រកែ5ស្ដេចអ្នកប្រកែ3ស្ដេចអ្នកប្រកែ1និងស្ដេចអ្នកមានបរូបខៈអេរាបថៈចបថៈគោតមៈស្ដេចនៃមគធៈសូមអរិទ្ធនីនិបុនយាងសម្ដេចអ្នកក្រហមអ្នកសអ្នកខៀវអ្នកលឿងព្រមទាំងបារមីស្ដេចអ្នកគ្រប់លំដាប់ថ្នាក់ដែលលោកមានបុណ្យបារមីនិងបិតាស្ដេចអ្នកដែលលោកមានបុណ្យបារមីព្រមទាំងព្រះនាងអូម៉ាដែលលោកមានបុណ្យបារមីសូមលោកយាងមកបដិស្ថានឲ្យយើងខ្ញុំប្រកាសណាអធិដ្ឋាននឹងការវន្តាអរតនីយាងអស់លោកក៏សូមកាយយវន្តនីឲ្យបានគ្រប់ព្រះអង្គកាយយវន្តនី
ឧកាសអរហង្គរីខ្ញុំសូមគោរពអញ្ជើញនៅដួងវិញ្ញាណខន្ធនឹងបរមីនៃអស់លោកមេតបដែលធ្លាប់តែខ្លាំងពូកែចេះចាក្បួនតម្រាការពារទឹកដីខ្មែរគ្រប់ទិសគ្រប់តំបន់ទូនៅព្រៃភ្នំនិគមជនបទដែលមានឈ្មោះប្រកាសគឺលោកតាដំបូកខ្មែរក្របៅជ្រុំរុំកកងខ្លាបាក់កំភ្លើងស្ដាច់កន់ខ្លាំងខ្លាអ្នកតាឃ្លៀងមឿងលោកតាក្រហមកព្រះអង្គស្បង់សមេតបកន្សែងក្រហមមេតបកន្សែងសមេតបសេះសមេតបសាក់សលោកយាយដោះធំភ្នំកំពេញពួយក្រមុំ11លោកតាតសាផ្អែមហែមជាវពោកំបោអាចារ្យមានអាចារ្យលេអាចារ្យស្វាកលាហោមគងស្ដាច់កំឡុងលោកតាដំបងពេជ្រលោកតាកងចាក់លោកតាភ្នែកប្រាក់លោកតាដំបងដៃលោកតាក្រញូងលោកតាសាក់វែងភ្នំគូលែនលោកតាណែនភ្នំត្បែងបារមីព្រះអង្គធំភ្នំខ្លែងលោកតាមហាសំដែងវត្តកោះនរាយកោះស្លាកែបបាទធំមឹកអង្ជេកអង្ជាំអង្ចាន់អង្ភើមរុងខ្លាក្រហមរោមជីធំខ្នងភ្នំមរៀប្រៅអ្នកសច្ចាំងខ្នងភ្នំសំពៅអ្នកទៀងត្រង់កំបាំងបាត់អីសៃភ្នែកសម្ងាត់ជ្រោកខ្លាំងកំបាំងបាត់ក្នុងព្រៃស្មោះសានថាស្ងាត់ជ្រងំបារមីរាប់រយលើកំពូលភ្នំអ្នកតាតូចធំភ្នំជើកាច់អ្នកតាដោះដាច់ស្ដាច់ចក្រីព្រះអង្គម្ចាស់ច័ន្ទរៀងសីបារមីលោកយាយធំភ្នំនាងកងរៃបារមីតឌីមេតបធំភ្នំព្រះវិហារលោកយាយលោកតារេសាព្រៃកងកាងអរៈតូចធំព្រៃភ្នំច្រេងច្រាំងអញ្ជើញបារមីស្រីសស្អាតបានអាងអ្នកខ្លាំងពូកែថៃរេសារោងច័ន្ទរោងជាងរោងសន្ធប់ព្រៃញាត់ព្រៃស្ដុកអ្នកតាម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីបារមីលោកយាយមិត្តទៅវត្តប៉ិនទេបារមីលោកយាយតេបមេសកតុងខៀវលោកយាយសភ្នំថ្មអណ្ដែតកោះរំពេទន្លេប្រសពទន្លេ4មុខបាត់ទូសមុខបាត់ទូសមោអញ្ជើញបារមីស្ដេចអធិនបាទអង្គរឈោចាំរៀងតបប្រាងធំខ្នងភ្នំសន្ទុកព្រះបាទជន់ទុកព្រះបាទជន់ជុំបំរុងមក4ប្រជៅខ្លាញ់រិទ្ធគ្រូសក់កណ្ដាញ់ទៀងតូចទៀងធំគ្រូគួងសនំគ្រូគួងសង្វាគ្រូសមត់គ្រូរមួតមេបាអរណេតាម្ចាស់ទឹកម្ចាស់ដីពួកមរិញគង្វាលនិងព្រាយកុមារក្រមួនកោបាសំពងសក់ធំកណ្ដាញ់3លោកតាកណ្ដាញ់ធំលោកតាបាទជើងភ្នំព្រំដោះក្រមុំលោកអើខ្នងភ្នំគិរីរមភ្នំព្រះរាជទ្រព្យលោកមានបារមីតដូនយាយចៃប្រៃអាគមជ្រួក្រពើសធំថ្ម3ដុំនាងក្រពុំឈូកយាយសក់ក្រអូបយាយច័ន្ទធំភ្នំកំចាយទៀះគ្រូ5ប្រែកាយឯនាងរុំសៃសក់កសែងបក់កសែងបោយតបោយសៃភ្នំត្រៃត្រឹងឆ្អឹងដៃស្បែកពឿនក្រពឿនចោកអស់វៃឯសៃធំភ្នំ100ខ្នងដបងដៃព្រះអង្គម្ចាស់ថ្លៃបាត់ដៃកងចាក់លិលាក់កងជុំគ្រូមួនអាគមភ្នំសបើកលៃកដឹង3000ធំភ្នំហោត្រៃព្រះអង្គធំភ្នំហាន់ចៃគ្រូអង្គួយបង្រួញដៃមេតបប្រុសមេតបស្រីទៀងជើងទឹកទៀងជើងគោកជើងអាកាសក្តីអ្នកមានបុណ្យបារមីទឹះទៀង8បារមីគង់ចៃគ្រូធំទៀង8អិស័យទៀង4អ្នកសច្ចាំងភ្នំស្រង់កូនក្របព្រះអង្គខ្មៅបចៅខ្លាយរិទ្ធព្រះអង្គគោកធ្លកព្រះអង្គងោព្រះអង្គកោធំកងចាក់កងជុំបទុំកមាមាហងប្រសង់ទដងបសីចាំក្រុងព្រះអង្គធំភ្នំយ៉ាតនេថារសាបាត់គ្រឹះសីមាឬគ្រឹះសីមាបដូរសីមាខណ្ឌសីមាទឹកឈូទឹកឆាទឹកជ្រោះប៊ូស្រាអ្នកតាបឹងវាលសម្ដេចព្រះពឿនសម្ដេចព្រះយងវាលស្រីស្នោវាលស្រែ100ភ្នំសមលទានភ្នំជូតដញៀនរុងនាងវិមានអាកាសស្រះកែវស្រះខ្មៅស្រះស្រង់បារមីក្នុងបរមរាជវាំងបារមីក្នុងប្រាសាទទេវាវិនិច្ឆ័យប្រាសាទព្រះវិហារសួរប្រកែមរកតទឹកសម្បត្តិប្រខណ្ឌរាជមកតរាជទៀងដាវអញ្ញាទីទេសយនាប្រច័ន្ទឆៃយាកលាបន្ទុំរោមជីធំគ្រប់ព្រះវិហារពូទីញៀនរងដជោយតដជោមៀតដជោដំដិនលោកយាយដូនប៉ែងវត្តបន្ទុំអលង្ការអិស័យប៉ណេត3អង្ជេកអង្ជាំអង្គខ្វាមអង្គខ្វាមព្រះអិស័យព្រះអិសូព្រះភិកណេះព្រះមហិនកងចាក់វូលៈថ្លៃថ្លាប្រពឹសស្នងការចិន្តាវណ្ណកៈឧបភាសាមលីដួងច័ន្ទសវណ្ណកែសសូមយ៉ាងជាអធិបតីជាកសិនសាស័យនៅក្នុងថ្ងៃនេះដែរអ្នកស្រីស៊ីថាបានមកបួងសួងនៅអតិថាននិងគម្រាបដល់ឈ្មោះអស់លោកដែលមានបុណ្យបារមីទឹះទៀង8ហើយដូច្នោះហើយយើងខ្ញុំបកការណាសូមអតិថានសម្ដេចព្រះគ្រូគ្រប់លំដាប់ឋានៈគឺសម្ដេចព្រះគ្រូជូណាតសូមអតិថានយ៉ាងនិងសម្ដេចព្រះគ្រូលោកអៅសួងព្រមទាំងលោកអៅសាននិងអតីតលោកគ្រូច័ន្ទមនីក្ដីដែលមានស្នងអង្គបារមីដែលមានសម្បយុទ្ធញ្ញាណពិសេសសូមលោកយាងមកប
ដេកស្ថានដល់សាវកយើងខ្ញុំប្រកាសណែអតិថានយើងហើយសូមអស់លោកបំពេញដល់កូនចៅឲ្យបានគ្រប់គ្រប់គ្នាហើយដូច្នោះហើយយើងខ្ញុំប្រកាសណែសូមអរតនាយើងអង្គគម្ពីរ3វេ3000ត្រៃដាត្រៃភពត្រៃលក្ខនិងអង្គគម្ពីរព្រះអង្គោព្រះអង្គកែវនាងពៅក្រពុំឈូកព្រះនាងក្របលក្ខជំទាវម៉ៅជំទាវយ៉ាតនិងជំទាវដូនពេញលោកអ៊ូឃ្លៀងមឿងព្រមទាំងបារមីចង់សាំងបារមីស្ដេចអាថានគ្រប់លំដាប់ឋានៈព្រមទាំងបឋមតောင်းស្បៃនាងនេះក៏សូមអតិថានយ៉ាងព្រមទាំងប្រម៉ែអ្នកគីប្រម៉ែកងស្អ៊ីមនិងអង្គបារមីនិងអង្គអវតាររបស់បិតាព្រះសិវៈមានព្រះនាងអូមាបារាវតីបារាវតីគ្រប់លំដាប់ឋានៈដែលលោកមានបុណ្យបារមីដែលជាចេស្តាព្រមទាំងព្រះអិនសូមអតិថានយ៉ាងដំរី3000សូមឲ្យពរឲ្យជ័យសេរីមង្គលដល់អ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះមិនថាបើកសេដ្ឋកិច្ចអ្វីប្រកបកិច្ចការងារអ្វីសូមឲ្យសម្រេចនូវភាពជោគជ័យចាប់ពីថ្ងៃយើងខ្ញុំប្រកាសអាណាប្រសិទ្ធីអ្នកឯងតរៀងទៅជ័យយោសុខោមហាលាភោសទ្ធីជ័យយោសុខោមហាលាភោសទ្ធីជ័យយោសុខោលាភោមហាសទ្ធីសូមឲ្យមានលាភមានជ័យមានយសមានស័ក្តិបុណ្យបារមីទាំងគ្រូខាងឪពុកគ្រូខាងម្ដាយគ្រូខាងកងម៉ាជីដូនជីតា100ជាន់1000តម្រួតទាំងលោកតាដបងកញ្ញុងព្រះនារាយដៃ8ក្ដីក៏សូមឲ្យពរឲ្យជ័យព្រមទាំងប្របាទ4ឋានក្ដីក៏សូមឲ្យពរឲ្យជ័យចាប់ពីថ្ងៃនេះព្រមទាំងម្ចាស់ទឹកម្ចាស់ដីលោកយាយលោកតាអ្នកសច្ចង្គទីចិត្តទីឆ្ងាយក៏សូមអធិដ្ឋានឲ្យពរឲ្យជ័យសព្វសាធុការចាប់ពីថ្ងៃនេះវេលាម៉ោងនេះតរៀងទៅសូមកាយយវន្តនីសូមកាយយវន្តនីឲ្យបានគ្រប់គ្រប់ព្រះអង្គដើម្បីសាបសោយនៅក្រយាហាបូជាដែលអ្នកស្រីស៊ីថាបានដាក់ដង្វាយថ្វាយដល់អស់លោកដែលមានបុណ្យបារមីនេះក៏សូមទទួលអនុមោទនាក្នុងឱកាសភ្ជុំនៅក្នុងវេនទី4នៅក្នុងថ្ងៃនេះដែលអ្នកស្រីបានរំលឹកអស់លោកអ្នកមានគុណទាំងឡាយមានមេត្តាបៃតាញាតិកា100ជាន់1000តម្រួតនិងស្ដេចគ្រប់លំដាប់ឋាននិងមេតបគ្រប់លំដាប់ឋាននិងអង្គមេតបគ្រប់លំដាប់ឋានសូមលោកមកទទួលនិងស្នំគ្រប់លំដាប់ឋានសូមលោកមកទទួលហើយនិងឲ្យពរឲ្យជ័យសព្វសាធុការចាប់ពីថ្ងៃនេះវេលាម៉ោងនេះជាយានជំនិះជឹះចំឡងគ្រប់ជាន់គ្រប់ជាតតរៀងទៅណាសូមអនុមោទនាសូមអនុមោទនាហេរាធិអេមេសមង្គទេសាភគិយេទេវាសពេតិតាទេវាសមាគន្ធវាអេមានិតុកតានមនការាបដិកនហន្តណោអមហកាំងទីខារតាំងអាថាយហតាយសុខាយអគិធិទុបង្អុតកាំងវរង្អតិថាមេបោអាគ្នេទសិននិរដីបច្ចេមពយោបដអិសានយេសពេតិតាទេវាសមន្ធសមាគន្ធវាអេមានិតុកតានមនការាបដិកនហន្តណោអមហកាំងទីខារតាំងអាថាយហតាយសុខាយៈទៅយើងខ្ញុំប្រកាសណាសូមអរតនេយាងបុត្រមហាកបិលព្រមទាំង7នឹងទេវតាឆ្នាំចាស់ផ្លាស់ទេវតាឆ្នាំថ្មីឈ្មោះថាមហោតិរិយទេវីសូមបីបាច់ថារសាអ្នកស្រីមិនថាធ្វើកិច្ចការងារអ្វីមិនថាប្រកបកិច្ចការងារអ្វីក៏ជាយានជំនិះជឹះចំឡងគ្រប់ជាន់គ្រប់ជាតិចាប់ពីថ្ងៃនេះវេលាម៉ោងនេះមិនថាតកាបួងសួងនឹងកាអតិថានឬមកសេដ្ឋកិច្ចអ្វីក៏សូមប្រកបនៅសេចក្តីសុខសេចក្តីចម្រើននិងសម្រេចនូវភាពជោគជ័យតរៀងទៅណាសូមអនុមោទនាហេតុដូច្នោះហើយយើងខ្ញុំប្រកាសណាក៏សូមអរតនាយាងព្រះអង្គដើម្បីចម្រើននូវព្រះបរិត្តដើម្បីបញ្ជាក់នូវវិបត្តិគឺសេចក្តីអន្តរាយដើម្បីបានសម្រេចនូវសម្បត្តិគ្រប់យ៉ាងដើម្បីនឹងញ៉ាំងរោគញ៉ាំងទុកញ៉ាំងភ័យទាំងនោះឲ្យវិនាសបាត់ទៅហងពុទ្ធិងអរតនាងករោមីធម្មៀងអរតនាងករោមីសង្ឃៀងអរតនាងករោមីសូមអនុមោទនាចាប់ចាប់ឲ្យព្រះអង្គ
តេភូមិយាយន្តតេវិជលតលវិសមេយកកន្ធបនិកិតតន្តសន្តិកេយងមុនីបរវចសនមោតាសពេកវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសពេកវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធังสารนังกัญญามิธัมมังสารนังกัจฉามิสังฆังสารนังกัจฉามิตุตยัมเปปุทธังสารนังกัจฉามิตุตยัมเปธัมมังสารนังกัจฉามิตุตยัมเปสังฆังสารนังกัจฉามิตตยัมเปปุทธังสารนังกัจฉามิตตยัมเปธัมมังสารนังกัจฉามิตตยัมเปสังฆังกัจฉามิสัมปุทธะอัตถวิสัญญะทิอัตสัญญะสหัสเกปัญญะมิอะมิสระสาหังเตสังธัมมัญญะสังขัญญะอัตตะเรนะนะมิอะมิหังนะเมการานะเพียเวนะหันทวาสาเปโอปาตะเวอเนกะอันตรายาเปเวนะสัตวะเสสตาสัมปุทธะปัญญะปัญญาสัญญะยะตะวิสัตติสหัสเกตังอานัยนะมิอะมิสัยไรสาหังเตสังธัมมัญญะสังขัญจะอัตตะเรนะนะมิอะมิหังนะมะการานุภิเวนะหันตวาสัมเปอปันตะเวอเนกะอันตรายาสันตะเสสตาสัมปุทธะปันตะเวอเนกะอันตรายาเปวะนะสันตะเสสะตะเยสันตะสันตะเจตะสรณะสรณะเอทะโลกันตะเรวิยะภูมิยะภูมิยะจะเตวิยะคุณะเณนะกะหานาภิยะวะดาสะเปกะลังเอเตอายันตะเตวิยะวะดะกะเมมะเยเมรุริยะเจวะสันตะสันตะสันตะสะเหตังมุนิวาระวจนังสาวตเมียเกียงสเมียเกียงสาเปสุจักกวาเลสุยาคาเตเวียจะพรหมโนยังอมะเหกทังปุญญังสาปสัมปติสาตกังสาเปตังอนุโมตตวาสเมียเกียสาสุเนรตาปมาตระเหตาหาวตาเรคาสุวิเศษสทาวสาสนังจะลูกันสวตเทพตสัมปติยสาสนังปัจโลกัญญะเตวิริยคันโตสัพพติยสันถึงหาวโตสุขัยสาเปปริวาเรอัตโนอนิเคียสุวิเนหาวโตสหัสาเปหิยะเตปิยัญญะทิยะเตมสานิจันตยงสสะเตวกาจรสังจันตยันตาปะเนวจีนังสมังกะลังจักวาลสหาเสสเตสโตเยนะกาตะกังกาลังกาลาหลังเคียตังยะวะพระมะเนเวสนายังลูกันยะเท่าเตเสเสสาเปปาทะเวเนสนังยังสัตวาสาเปตุเขมอนยันตาสังคยานิริยเอวะเมียติกุโนเปตะเมงกะลนตัมเอานามะเอวะเมสตังเอกังสัมมยังเพกะเวสาวะเตยังเวหารตะเจตวะ
ណេអនាថបណ្ឌិកាសារមេអថខោអញ្ញតរាទេវតាអភិកន្តាយរាធយាអភិកន្តវណ្ណាកេវលកម្បាំងចេតវណ្ណង ហោភិសេត្វាយេនបកវិតេនបសាកម្មឧបសាកម្មត្វាភិកវន្តង អភិវិតេត្វាឯកមន្តង អាថាសឯកមន្តង ខតាខោសាទេវតាភិកវន្តង គិថាយេ អាចភិសេម ណធានតា បាថាយតថាគតា សុទ្ធសបារមយោ ទសឧបបារមយោ ទសបរមត្តបារមយោ បញ្ញមហាបរជាកេតេសោចរិយាបញ្ឆមមវេកោភិវកន្តាងយាតាងអភិនាកមនាងបតិអនិចរយ៉ាងពោតិបាលង្កេមិយាចយ៉ាងសាបញ្ញតាញាណបរិវេទយ៉ាងនវលកតរធម្មេតេសាពេបេមេពុទ្ធគុណេវេចេតវាវេសានិយតិសភាកហរន្តរេសតយេបរតាងបរតាងករន្តោអាយាស្មាអនន្តទេរាវិញ្ញការញ្ញចេតាំងបាតបេតវាកោទេសតសហសេសចាក្រវាលេសទេវតាយាសានាំបដិក្រនហន្តយញ្ញវេសាលយំពុរេរូបាមនុស្សតោភេកសម្ពូតន្តវិធាំងភយាងខបមន្តរធិយពេសបរតតន្តំភានាមេហេយុណបាសកនាសន្តោបាបាកេហោតោសវេនាងអកន្តាំងពុធានពាវេនវិន្យសមេនយន្តន្នេមេតាំងអវិមេកលញ្ញយោចាវិន្យបាសកនាសសន្តោបាបាកេហោតោសវេនាងអកន្តាំងធម្មានពាវេនវិន្យសមេនយន្តន្នេមេតាំងអវិមេកលញ្ញយោចាវិន្យបាសកនាសន្តោបាបាកេហោតោសវេនាងអកន្តាំងសង្ឃមីនុភាវេនវិន្យសមេតយោខមនិមេតាំងអវិមេកលញ្ញយោចាវិន្យបោសកនាសសន្តោបាបាកេហោតោសវេនាងអកន្តាំងសង្ឃីនុភាវេនវិន្យសមេតតោខាបាតាចនាតោខាភយាបាតាចនាភយាសាកាបាតាចនិសាកាហន្តោសាពេបេបាណេណោអេតាវេតាចមហេសម្បទាំងបុញ្ញសម្បទាំងសាពេទេវិនមោតន្តសាបសម្បទាសទ្ធយេទិអនង្តតន្តសាភិយសៃឡាំងរៈខន្តសាបតិយភិយវនិយភិរតាហន្តកេចន្ទเทวตากตาสาเปโพธิปลาปาตาปาเจกานัญจะยามเปลังอรหันตานัญจะเทเจนระคันโพธิมีสาเปสาสกัตวาโพธรตนังอสทังโอตมังวรังหตังเทวมโนสานังโพธเทเจนสาเทเนนสันตปาเตวิสาเปโตคาวปสมเณโตเตสังกัตวาបរតនង អាសតង អត្តមង វរង បតិឡា ឧសមនង ធម្មទេ ចេន សាធិនេន សន្តបាតវាសាពេភយាវុបសមេន តទេសាកង ខ្វាសង បរតនង អាសតង អត្តមង វរង អាហុណយ៉ាង ប ាហុណយ៉ាង សង្ឃទេ ចេន សាធិនេន
សន្តបាតវាសិទ្ធមនេតុតេអបរាជិតបាលង្កេសិសេបតវិបោរេអភិសេកេសាពេពុទ្ធានង្អាកេបតោបមោតទុនេខាតាំងសមាំងកលាំងសុបភិយតាំងសហតិតាំងសកណោសមហតាចសយោតាំងប្រមចារីសុបតិអខេណង្កាយកម្មង្វាចាកម្មង្បតិអខេណង្បតិអខេណង្មនោកម្មង្បណៃធីតេបតិអខេណាបតិអខេណាអ្នកាត្វាអ្នកផនតតេបតិអខេណេអភិសេកេសាបតិតាមៀងកលមតាមៀងតបោចប្រមចារិយញ្ចអរិយសាចានិទេសនាងណាពៀនិសាចកិរិយាចេតាមៀងកលមតាមៀងផថាសលោកធម្មេចតាំងយសនិកាបតិអសោកាំងវេរជាងហេមាំងអេតាមៀងកលមតាមៀងអេតានិសានិកាត្វានិសាបតមបរាជិតាសាបតសោទាំងកេឆានតំទេសាំងមៀងកលមតមន្តេសាពេពុទ្ធាតរាងភវន្តតេសទ្ធិសវោសទ្ធិរិជាសទ្ធិសកោទ្ធិស្វហាមេអោសេវាំងប្រមាំងអមេរស័យប្រមៀសទ្ធិកញ្ចាំងទ្ធិកម្មង្ធិការាថាកតោទ្ធិតេជោយោនិចាំងទ្ធិលេពុនៃរតរាងភវន្តតេសទ្ធិសវោសទ្ធិរិជាទ្ធិសកោទ្ធិស្វហាមេអោសេវាំងប្រមាំងអមេរស័យប្រមៀសទ្ធិកញ្ចាំងទ្ធិកម្មង្ធិការាថាកតោទ្ធិតេជោយោនិចាំងទ្ធិលេពុនៃរតរាងភវន្តតេសពេពុទ្ធាបលបតាបច្ចេកានញ្ញយំពេលំអរហន្តានញ្ញទេចេនរខន្ធពន្ធាមិសពិសោសពេពុទ្ធាបលបតាបច្ចេកានញ្ញយំពេលំអរហន្តានញ្ញទេចេនរខន្ធពន្ធាមិសពិសោសពេពុទ្ធាបលបតាបច្ចេកានញ្ញយំពេលំអរហន្តានញ្ញទេចេនរខន្ធពន្ធាមិសពិសោព្រះសម្មាសម្ពុទ្ធគ្រប់អង្គទ្រទ្រង់ដោយកម្លាំងព្រះចេកពុទ្ធគ្រប់អង្គទ្រទ្រង់ដោយកម្លាំងព្រះអរហន្តគ្រប់អង្គទ្រទ្រង់ដោយកម្លាំងហេតុដូច្នោះហើយយើងខ្ញុំបករណាសូមបដិកម្លាំងនេះដល់ណែអ្នកស្រីស៊ីថានៅក្នុងថ្ងៃនេះតរៀងទៅណាសូមអនុមោទនាចឹងយើងតាំងចិត្តផ្សាយមេត្តាទាំងអស់គ្នាដោយអំណាចនៃកងការមហាកសលនេះសូមឲ្យជួបសេចក្តីសុខសេចក្តីចម្រើនតរៀងទៅណាសូមអនុមោទនាណាយតិសាយសាតាវេរៈសខៃហន្តសាបេតិកេណាយអនុតិសាយសាតាវេរៈសខៃហន្តសាបេបាឈិមាយតិសាយសាតាវេរៈសខៃហន្តសាបេបាឈិមាយអនុតិសាយសាតាអវេរៈសខៃហន្តសាបេឧត្តរាយតិសាយសាតាអវេរៈសខៃហន្តសាបេឧត្តរាយអនុតិសាយសាតាអវេរៈសខៃហន្តសាបេតិមាយតិសាយសាតាអវេរៈសខៃហន្តសាបេឧបរិមាយតិសាយសាតាអវេរៈសខៃហន្តសាបេសាតាអវេរៈហន្តសកតាហន្តនាតុខាហន្តអាបជាបាជាហន្តអនិគាហន្តទីគាយុកាហន្តអរងគាហន្តសម្បតិហើយសម័យចន្ទសកៃអាថានាមបរិអរន្តតុខាបាតាចនាតុខាបយាបាតាចនាបយាសកាបាតាចនិសាហន្តសាបេបេបានិណោសូមឲ្យអ្នកទាំងឡាយសុខសប្បាយព្រះសាក្សាមុនីសម្ពុទ្ធត្រង់ត្រាឋានាទេសន្តិបរាំងសកាំងពុំមានសេចក្តីសោកដល់តែក្រៅអំពីសេចក្តីស្ងប់ឡើយ
អតតមង្គេនវន្តេហង្បាតបង្សង្វរតតមង្ពុទ្ធេយោកលិតោទោសាវន្តោកម្មតតង្បមង្អតតមង្គេនវន្តេហង្ធម្មញ្ញចតុវិធង្វរង្ធម្មេយោកលិតោទោសាធម្មោកម្មតតង្បមង្អតតមង្គេនវន្តេហង្ធម្មញ្ញចតុវិធង្វរង្ធម្មេយោហរិតោទោសាសង្ឃោសាសង្ឃោកម្មតតង្អ្នកមង្ពុទ្ធិងសារណង្គាឆាមីធម្មិងសារណង្គាឆាមីសង្ឃាំងសារណង្គាឆាមីទុតិយំបេពុទ្ធិងសារណង្គាឆាអំនមាសិវាអំនមាសិវាOm Namah Shiva Om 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 Namah Shivaដោយអំណាចនៃការបូជាដល់ព្រះសម្មាសម្ពុទ្ធនិងបិតាអាទិទេពសូមបិតាអាទិទេពប្រទាននូវពរជ័យជ្រៃមង្គលដល់អ្នកស្រីសីថានៅក្នុងថ្ងៃនេះព្រមទាំងភិក្ខុសង្ឃផងដែរព្រមទាំងពុទ្ធបរិស័ទដែលបានមកប្រកបពិធីនៅក្នុងថ្ងៃនេះព្រមទាំងប្រទេសកម្ពុជាសូមឲ្យបញ្ជិះនៅភ្ជុះភ្លៀងទាំងឡាយទាំងពួងចាប់ពីថ្ងៃយើងខ្ញុំប្រកាសណារៀបចំអង្គពិធីនិងថ្វាយដល់ស្ដេចគ្រប់លំដាប់ថ្នាក់សូមអនុមោទនីសូមអនុមោទនីបានសុខដែរចំរើនជោគជ័យជ័យយោសុខោលាភោសទ្ធីជ័យយោសុខោលាភោសទ្ធីជ័យយោសុខោលាភោសទ្ធីបាទសូមឲ្យមានលាភមានជ័យបាទចាប់ពីថ្ងៃនេះម្លាមកនេះបាទអេវ៉ាំងអូគាត់ចប់ភ្លាមកាមេរ៉ាថតច្បាស់ម្ល៉េះអមិញថតអត់សូវច្បាស់